ៃនេះជាថ្ងៃមួយដែលប្រកបដោយការធ្វើដល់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 កូនចៅមានប្រសង់មានកូនជាចៅអស់គ្នាបានខែមុនសន្តិជាពិសេសជួឆ្នាំយើងបានចាប់បានតែយកបានមកសុយទឹកជួនគុំដែរថ្ងៃនេះគ្រូទាំងអស់គ្នាជាកូនដែរជាចៅក្ដីជាក្មួយក្ដីសូមទៅទៅក្ដីក៏សូមអរគុណនៃកម្មវិធីសុយទឹកថ្ងៃនេះសូមទេវតាឆ្នាំថ្មីគរកទេវីសូមជួយមកចុះជួយបែបខារសាដល់ញោមប្រុសដល់បងប្រុសដល់មួយនេះអមមានទេអរគុណតាអរគុណថ្ងៃនេះកូនចៅសាច់អរគុណបានសុយទឹកហើយចឹងហើយសូមទេវតាមកជួយខំថែរក្សាបីបាច់ពួកគាត់ឲ្យរស់នៅរយនៃឆ្នាំណាហើយជាវិស័យជាសត្រូវចង់ជួយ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 បងអំណាចនៃបុណ្យកសលដែលមូលចាំបានសុខទឹកនិងប្រសងគុណទេរៀងអស់នេះក៏សូមឲ្យសត្រូវទាំងឡាយជាវិស័យគឺរោគដែលកំពុងរាតត្បាតបច្ចុប្បន្ននៅក្នុងតាគូវីដ19ក៏សូមបងវាវិញ្ញាណជ័យឆ្ងាយពីរាងកាយរបស់ញោមរបស់បងស្រីទាំងអស់នេះប្រសងអស់នេះកូនចៅអស់គ្នាសូមឲ្យជួបទៅនឹងសេចក្តីសុខសេចក្តីចម្រើនមានផលសុខគ្រប់យ៉ាងជាវិស័យជួយដល់គោប្រែបុរាណកាយយុសូនមានអាយុវ័យបានរបស់សុខកាយអស់សុខបានស្ពេសសុខកាយសម្បត្តិព្រលឹងនៃកម្លាំងកាយនិងកម្លាំងសភាប្រាថ្នាពលដល់សម្បត្តិណាសូមបានសម្ដែងដូចសេចក្តីប្រាថ្នាសូមអនុមោទនីនមោតសវិវតោរហតោសុរបោតាសនមោកញ្ញាសូមណៃមកសម្បោតាសនមោកាសុខសម្បត្តិI'm gonna get back to that.
ទៅណាអូមេអូមេអូមេអូសាប់ញ៉ាំកណ្ដោណាកូនលោកពូចូលមានដល់អ្នករះនោះប៉ែនោះអីប៉ែអូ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 ប៉ែអត់មកឲ្យកូនឲ្យម៉ែសើចឲ្យកូនដល់